ខ្ញុំមើលឲ្យកាន់តែជ្រៅទៅលើមនុស្សខ្ញុំឃើញមនុស្សមានហាក់ហាក់បីដូចជាមានអាបីនេះនៅក្នុងខ្លួនទី1មានបន្ទុកនៅក្នុងចិត្តបងប្អូនឲ្យតាអាសាឆាប់ខឹងពេលដែលចរាចរគេសផ្លេពីក្រោយទីតឲ្យឈួលមានន័យបងប្អូនកំពុងតែឈឺអាហ្នឹងឯងបាទកំពុងតែមានបន្ទុកក្នុងចិត្តឯងបងប្អូនរៀងប្រកាន់ឧទាហរណ៍តែបងប្អូនទៅស្រុកកំណើតអីចឹងទៅបងប្អូននិយាយលើសមួយម៉ាត់ពីរអីចឹងទៅប្អូនទៅមុនអត់លីអីហ្នឹងប្រកាន់ហ្នឹងឲ្យតែមានអាហ្នឹងបងប្អូនឈឺអាហ្នឹងមានន័យថាកំពុងតែមានបន្ទុកនៅក្នុងចិត្តហើយហើយយើងអត់ដឹងទេមានន័យថាវាដូចជាមេរោគអីមួយយ៉ាងដែលវានៅខាងក្នុងយើង